Good morning. Good morning. ប្រហែលជាទៅសមរាត្រីមិនតាន់មកវិញបានជាពួកជំនុំស្អីស៊ីអស់ខ្លះហើយហេត្រៀមហើយនៅបើព្រះមានបន្ទូលស្ដាប់អត់ស្ដាប់មែនឬក៏ចេះតែនិយាយអូខេបាទនិយាយទូហត់ត្រូវព្រះលឺហើយព្រះក៏ទទួលយកដែរត្រូវអត់អូខេចឹងអ្នកដែលអត់ចង់និយាយអត់ចង់ទូក៏ត្រូវទេមែនទេអូខេបាទព្រះយេស៊ូវនៅថ្ងៃនេះមានចំណងជើងថាសន្តិភាពបាទជាមួយនឹងសេចក្តីភ័យខ្លាច peace versus trouble បាទមនុស្សម្នាក់ព្រួយកាត់ទុកបារម្ភថប់ច្បុកច្បល់ដោយសារអីស្ដាប់សំណួរខ្ញុំតនេះខ្ញុំសួរម្ដងទៀតមនុស្សម្នាក់ព្រួយបារម្ភច្បុកច្បល់កាត់ទុកភ័យខ្លាចដោយសារហេតុអីបងប្អូនធ្លាប់ភ័យខ្លាចទេធ្លាប់អត់ព្រួយបារម្ភទេច្បុកច្បល់ទេហេតុអីអត់ដឹងចម្លើយខ្ញុំជឿកើតជាមនុស្សអត់មានណាថាអត់ចេះព្រួយទេកើតជាមនុស្សគ្មានអ្នកណាមិនធ្លាប់បារម្ភទេកើតជាមនុស្សមិនគ្មានអ្នកណាមិនធ្លាប់ច្បុកច្បល់ទេនោះមានន័យថាយើងដឹងមូលហេតុត្រូវអត់បើបងប្អូនថាបងប្អូនភ័យហើយបងប្អូនមិនដឹងមូលហេតុអានេះកាន់តែយ៉ាប់មែនតើណាអាមែនព្រួយបារម្ភហើយអត់ដឹងថាព្រួយពីអីអានេះរត់តែយ៉ាប់ទៀតហើយយើងគិតឥឡូវខ្ញុំឧទាហរណ៍ខ្ញុំក៏តន់និយាយក្នុងកពីខ្ញុំនិយាយស្ថានភាពជាក់ស្ដែងយើងដឹងហើយជាង10ថ្ងៃហើយសង្គ្រាមរវាងអាមេរិកអ៊ីរ៉ង់អ៊ីស្រាអែលបាទលោកទាំង3ឆ្លោះគ្នាតែធ្វើឲ្យពិភពលោកច្បុកច្បល់ត្រូវអត់សាំងឡើងថ្លៃម៉ាស៊ូតឡើងថ្លៃហ្គាសឡើងថ្លៃទំនិញឡើងថ្លៃមិនត្រឹមតែឡើងថ្លៃទេបាទពេលខ្លះមានលុយហើយចាក់អត់បានទៀតសម្ញបាទប្រជាពលរដ្ឋថៃខឹងពេកយកអាសនីនិងអេស្កាវ៉ាទ័រទៅបុកបំបាក់ស្ថានីយ៍ប្រេង PTT មួយនៅស្រុកថៃនឹងចោលពីព្រោះតែអត់មានសាំងចាក់ហើយអស់ស្តុករងថ្ងៃអញរុញឲ្យតម្លាក់បបាក់មើលចេញពីរឿងហ្នឹងមនុស្សព្រួយចេញពីរឿងហ្នឹងមនុស្សបារម្ភចេញពីរឿងហ្នឹងមនុស្សច្បុកច្បល់ចេញពីរឿងហ្នឹងមនុស្សជាច្រើនភ័យខ្លាចគ្រប់ស្រទាប់វណ្ណៈអ្នកនយោបាយអ្នកជំនួញបាទកសិករកម្មករបាទនយោជិកនយោជកបាទទាំងអស់ត្រូវអត់ហើយគ្រប់គ្នារាល់តែថ្ងៃទន្ទឹងមើលព័ត៌មាននេះមើលព័ត៌មាននេះបាទក្រៅពីចង់ដឹងគឺចង់ដឹងពេលណាបាញ់ចោលពេលណាប្រសើរឡើងមានអីកើតឡើងទៀតហើយត្រូវអត់ខ្ញុំសង្ខេបមកវិញអ្នកព្រួយបារម្ភមានតែរឿងពីរទេមនុស្សម្នាក់ព្រួយបារម្ភនៅក្នុងស្ថានភាពមួយបាទខ្ញុំអានេះខ្ញុំ shape វាឲ្យជាក់លាក់មនុស្សម្នាក់ព្រួយបារម្ភទៅក្នុងស្ថានភាពមួយមានហេតុផលតែពីរយ៉ាងទី1គាត់ពុំបានដឹងច្បាស់លាស់អំពីស្ថានភាពនោះថាវាកើតឡើងដោយរបៀបម៉េច
វាមានទម្ងន់ប៉ុណ្ណាហើយវាត្រូវបញ្ចប់យ៉ាងដូចម្ដេចឬនៅពេលណាត្រូវអត់ហេតុផលទី2បាទដែលនាំឲ្យគាត់ព្រួយថប់ខ្វល់ខ្វាយពីព្រោះតែគាត់មិនបានត្រៀមសម្រាប់ស្ថានភាពនោះមិនដឹងបូកនឹងមិនបានត្រៀមវាកើតទៅចិត្តវល់ត្រូវទេនេះគឺជាការពិតនៅក្នុងរឿងអីក៏ដោយបាទខ្ញុំឧទាហរណ៍មួយទៀតនៅក្នុងព្រះគម្ពីរហេតុអីពេលព្យុះព្រះយេស៊ូវផ្ទុំលក់ហើយពួកសិស្សច្បុកច្បល់ត្រូវអត់អ្នកទាំងពីរនៅក្នុងស្ថានភាពតែមួយព្រះយេស៊ូវក៏នៅលើទូកពួកសិស្សក៏នៅលើទូកព្រះយេស៊ូវក៏នៅក្នុងព្យុះពួកសិស្សក៏នៅក្នុងព្យុះព្រះយេស៊ូវត្រូវទៅទឹកជោកដោយរលកពួកសិស្សក៏ត្រូវវាយលុកដោយរលកត្រូវអត់ប៉ុន្តែព្រះយេស៊ូវនៅតែបន្តផ្ទុំលក់ក្នុងពេលដែលពួកសិស្សច្របូកច្របល់ហើយវល់វែកហេតុអីពីព្រោះទ្រង់ដឹងស្ថានភាពទ្រង់មើលឃើញតាំងពីដើមដល់ចប់ហើយទ្រង់ដឹងថាវាកើតឡើងដោយគោលបំណងអ្វីចឹងអត់ហើយព្រះអង្គនៅពីលើស្ថានភាពប៉ុន្តែពួកសិស្សអត់ដឹងទេពួកសិស្សមិនដឹងថាតើព្យុះរលកវាកើតឡើងដោយសារអីហើយពេលណាវាត្រូវបញ្ចប់តើខ្លួនបាទអាចមានជីវិតឬក៏អត់នោះគឺជាហេតុផលដែលគេភ័យអានេះខ្ញុំឧទាហរណ៍នៅក្នុងព្រះគម្ពីរបាទនៅក្នុងស្ថានភាពជាក់ស្ដែងក៏ដូចគ្នាបាទនៅទីនេះបើលោកអ្នកបងប្អូនមើលនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ព្រះយេស៊ូវកំពុងតែកំសាន្តចិត្តលើកទឹកចិត្តដល់ពួកសិស្សនៅក្នុងជំពូក14នៅក្នុងបាទខបាទ27ព្រះអង្គថាម៉េចព្រះអង្គថាខ្ញុំទុកសេចក្តីសុខនៅនឹងអ្នករាល់គ្នាសេចក្តីសុខសាន្តដែលនៅជាមួយព្រះអង្គសេចក្តីសុខសាន្តដែលជាកម្មសិទ្ធិរបស់ផងព្រះអង្គសេចក្តីសុខសាន្តដែលជារបស់ផងព្រះអង្គបាទពេលដែលព្រះអង្គយាងទៅឋានសួគ៌ព្រះអង្គប្រាប់ថាខ្ញុំមិនយកទៅទេខ្ញុំទុកឲ្យអ្នកនេះជាអ្វីដែលខ27បាននិយាយខ្ញុំទុកសេចក្តីសុខនៅនឹងអ្នករាល់គ្នាក៏ប៉ុន្តែសេចក្តីសុខនេះមានលក្ខខណ្ឌនឹងអ្នកវាជាអនាគតកាលត្រូវអត់មានន័យថាអ្នកណា break through អ្នកនឹងទទួលបានតែអ្នកណាអត់ break through នឹងអត់ទទួលបានទេអ្នកណាអត់យល់អ្នកណាអត់បំពេញលក្ខខណ្ឌអ្នកនោះអត់បានទេយល់អត់ពីព្រោះសេចក្តីសុខសាន្តនេះគឺជាអនាគតនឹងអ្នករាល់គ្នាបាទតមកទៀតព្រះគម្ពីរប្រាប់ថាម៉េចគឺខ្ញុំឲ្យសេចក្តីសុខសាន្តរបស់ខ្ញុំដល់អ្នករាល់គ្នាអញ្ចឹងអ៊ីស្រាអែលមានវប្បធម៌ផ្នែកអក្សរសាស្ត្រកាលណារឿងអីមួយគេតែនិយាយ repeat ដដែល2ដងបាទពាក្យពីរហ្នឹងគឺត្រឡប់ទៅត្រឡប់មកតែក្នុងន័យតែមួយទៀតបាទអញ្ចឹងព្រះអង្គមានទូលបាទសេចក្តីសុខសាន្តរបស់ទ្រង់បាទព្រះអង្គបាទទុកហើយទ្រង់មានបន្ទូលទៀតព្រះអង្គថាក្តីសុខសាន្តនៅលើផែនដីមាន2សេចក្តីសុខសាន្តមាន2មួយរបស់ព្រះគ្រីស្ទមួយរបស់លោកីឥឡូវនេះសេចក្តីសុខសាន្តរបស់លោកីជាសេចក្តីសុខសាន្តបែបណា
សេចក្តីសុខសាន្តរបស់លោកីនៅពេលដែលគេសម្រេចបាននៅគោលបំណងដែលគេប៉ងប្រាថ្នាគេសុខសាន្តនៅពេលដែលគេមានទ្រព្យមានស័ក្តិមានយសមានឋានៈមានបុណ្យស័ក្តិមានតួនាទីមានផ្ទះធំមានទ្រព្យខ្ពស់ជោគជ័យ fame ល្បីល្បាញគេសុខសាន្តត្រូវអត់បាទហើយបើសិនជាលោកអ្នកបងប្អូនថាសេចក្តីសុខសាន្តលោកីមិនមែនអញ្ចឹងទេអញ្ចឹងក្នុងលោកនេះគ្មានទេសេចក្តីសុខសាន្តពីព្រោះលោកីគេ definite គេឲ្យនិយមន័យទៅរឿងប៉ុណ្ណឹងត្រូវអត់បាទហើយព្រះមិនបានសន្យាឲ្យយើងនៅសេចក្តីសុខសាន្តទាំងនោះទេតែទ្រង់បានសន្យាឲ្យយើងនៅសេចក្តីសុខសាន្តដែលធំជាងនេះវិសេសជាងនេះអស្ចារ្យជាងនេះបាទហើយដែលល្អជាងនេះនោះគឺជាក្តីសុខសាន្តរបស់ឋានសួគ៌ក្តីសុខសាន្តរបស់បាទយ៉ាងមិនដែរ divine peace បាទសេចក្តីសុខសាន្តបាទរបស់ព្រះជាម្ចាស់សេចក្តីសុខសាន្តដែលគ្មាននៅក្នុងលោកីយ៍នេះទេបាទហើយសេចក្តីសុខសាន្តនេះគឺសម្រាប់គ្រប់គ្នាបាទអញ្ចឹងហើយបានជាព្រះអង្គប្រាប់ដើម្បីកុំឲ្យប្រជារាស្ត្រទ្រង់យល់ច្រឡំក្នុងនាមជាកូនព្រះអង្គហើយចង់បានសេចក្តីសុខសាន្តក៏ទៅស្វែងរកបែបជាសេចក្តីសុខសាន្តរបស់លោកីយ៍អាមែនខ្ញុំនិយាយនេះពុំមានន័យថាមិនឲ្យអ្នកទៅរកស៊ីទេក៏ពុំមិនមានន័យថាមិនឲ្យអ្នកមានបានដែរឬល្បីដែរអាមែនអត់មានន័យអញ្ចឹងទេបាទហើយព្រះជាម្ចាស់មានបន្ទូលយ៉ាងច្បាស់ថាម៉េចបាទមិនមែនដូចជាលោកីយ៍ឲ្យទេបាទតើសេចក្តីសុខសាន្តរបស់ផងព្រះគ្រីស្ទជាសេចក្តីសុខសាន្តរបៀបណាតើសេចក្តីសុខសាន្តបាទតើព្រះគ្រីស្ទបាទមានអ្វីខ្លះបើយើងអត់ដឹងថាសេចក្តីសុខសាន្តរបស់ព្រះគ្រីស្ទបែបណាហើយមានអ្វីខ្លះទេយើងមិនអាចរកឃើញថាព្រះឲ្យយើងហើយឬនៅឬអត់ទេពីព្រោះព្រះអង្គនិយាយថាព្រះអង្គឲ្យចាំពាក្យព្រះអង្គនិយាយអត់សរសេរដៃលុបជើងទេនិយាយយ៉ាងណាមានន័យយ៉ាងនោះនិយាយធ្វើនិយាយសម្រេចនិយាយគឺកើតការពាក្យសម្ដីរបស់ផងព្រះអង្គគឺមានតម្លៃស្មើនឹងជីវិតព្រះអង្គដូច្នេះរាល់ពេលដែលទ្រង់មានបន្ទូលគឺយើងជឿទុកចិត្ត100លើ100មិនមែន 99.99 ទេ100លើ100បើព្រះថាឲ្យគឺឲ្យបើព្រះថាសុខសាន្តគឺសុខសាន្តព្រះអង្គមិនមែនទស្សនវិជ្ជាទេឬគ្រូសាសនាទេទ្រង់ជាព្រះដ៏រស់ព្រះដ៏ពិតបាទអញ្ចឹងដើម្បីលឹងយើងជឿព្រះបន្ទូលព្រះអង្គបានយើងត្រូវស្គាល់បុគ្គលិកលក្ខណៈរបស់ផងព្រះអង្គដែលជាម្ចាស់នៃពាក្យសម្ដីបាទដូចជានៅពេលដែលគេចង់ concern អីមួយតាក់ទងនឹងលោកីយ៍ទូទៅគេថា he is the man after his word បាទមានន័យថាគាត់គឺជាមនុស្សដែលនិយាយមិននិយាយគឺធ្វើអញ្ចឹងអានេះគេបញ្ជាក់ពាក្យហ្នឹង he is the man of his word បាទព្រះអង្គដូចគ្នា he is the God of his word ព្រះអង្គគឺជាព្រះដែលនិយាយមិនមានន័យអញ្ចឹងអាមែនអញ្ចឹងទី2មុននឹងយល់លោកអ្នកបងប្អូនត្រូវយល់បរិបទ contextualize នេះបើយើងអត់យល់ពីបរិបទយើងរៀនអត់បានល្អទេបរិបទនេះគឺជា private teaching សេចក្តីបង្រៀនឯកជនដែលមានតែទ្រង់នឹងពួកសិស្សតែប៉ុណ្ណោះអត់នៅទីសាធារណៈទេនៅក្នុង the upper room នៅក្នុងបន្ទប់បិទជិត
យូហានចំពុក13ដល់ចំពុក17 5ចំពុកបាទស្កឡាគេហៅថា Farewell Discourse បាទគឺជាសេចក្តីបង្រៀនចុងក្រោយឬសេចក្តីបង្រៀនមុនបែកគ្នាតែខ្ញុំអត់និយាយចឹងទេបាទអញ្ចឹងព្រះអង្គនិយាយនៅក្នុងបន្ទប់និយាយជាមួយពួកសិស្សរបស់ផងព្រះអង្គហើយជាមេរៀនចុងក្រោយអញ្ចឹងមិនមែនគ្រីស្ទកាលណាយើងនិយាយអញ្ចឹងលោកអ្នកបងប្អូនត្រូវយល់ដឹងយ៉ាងហោចណាស់ក្នុងចំណោមសិស្សរបស់ផងព្រះមាន 3 level នៅក្នុងដំណឹងល្អពាក្យថាអ្នកជឿយើងឃើញនៅក្នុងចំណោមអ្នកជឿព្រះយេស៊ូវមាន3កម្រិតមានអ្នក convert អ្នកជឿធម្មតាបាទព្រះអង្គមានទូថាម៉េចមនុស្សទាំងអស់នឹងក្នុងកំឡុងពី3ឆ្នាំនឹងប្រមាណជា500នាក់អាមែនបន្ទាប់មកអ្នកជឿ level 2ព្រះអង្គហៅថា disciple ពួកសិស្សមានប្រមាណ72នាក់72នាក់ហ្នឹងគឺជា selected people ពីក្នុងចំណោម500អាមែនអានឹង level 2 72នាក់ចឹងបាទក្នុងដំណឹងល្អបាទហើយព្រះកម្រនិយាយជាមួយមនុស្សទាំង500អាហ្នឹងណាលើកលែងតែក្នុងម៉ាថាយចំពុក28ខ18ជាទូទៅព្រះអង្គនិយាយតែជាមួយ12នាក់និង72នាក់ទេពីព្រោះពួកគេហៅស្មារតីបានស្មើនឹងពួកគេមានឱកាសអាសាជួបគ្នា level 3គឺពួកសាវកដែលមានតែ12នាក់ប៉ុណ្ណោះហើយ12នាក់ហ្នឹង selected ពីចំណោម72នាក់មិនមែនពីចំណោម500ទេអាមែនហើយអញ្ចឹងពេលសេចក្តីបង្រៀននៅក្នុងយូហានចំពុក14នេះគឺព្រះអង្គនិយាយជាមួយ12នាក់មិនមែន500នាក់មិនមែន72នាក់ទេគឺនិយាយជាមួយតែ12នាក់ប៉ុណ្ណោះត្រូវយល់ពីបរិបទអញ្ចឹងសេចក្តីបង្រៀននេះមិនមែនគ្រប់គ្នាទទួលយកបានទេសេចក្តីបង្រៀននេះមិនមែនសម្រាប់គ្រិស្តបរិស័ទទូទៅទេសេចក្តីបង្រៀននេះគឺសម្រាប់អ្នកដែលបដិញ្ញាចិត្តអ្នកលះបង់អ្នកសម្រេចចិត្តដើម្បីទទួលយកនគរព្រះបាទអ្នករស់នៅសម្រាប់នគរព្រះហើយសម្រាប់ព្រះស្រាប់ទៅណាបើមិនអញ្ចឹងលោកអ្នកបងប្អូន expect ខុសរឿងអានឹងជាហេតុផលដែលយើងត្រូវយល់បរិបទអាមែនបាទហើយបើយើងអត់យល់បរិបទទេយើងចេះតែយកទៅបង្រៀនគ្រប់ទាំងគ្រីស្ទបរិស័ទវាអត់តន់ត្រូវពីព្រោះមេរៀនវាមានថ្នាក់កម្រិតរបស់វាត្រូវអត់បាទវិជ្ជាគឺសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែវិជ្ជាបែងចែកជាថ្នាក់ចាប់តាំងពីមត្តេយ daycare រហូតទៅដល់ doctor ត្រូវទេបាទអ្នកណាក៏រៀនបានតែទៅតាមថ្នាក់ contextualize ទី2ពេលព្រះអង្គបង្រៀននៅក្នុងពេលណានៅក្នុងពេល Passover ព្រះអង្គបង្រៀននៅក្នុងពេលបុណ្យរំលងមេរៀនដែលយើងកំពុងរៀននេះគឺនៅយប់ថ្ងៃទី14និសានដែលជាថ្ងៃគេសម្លាប់កូនជៀមធ្វើបុណ្យរំលងមិនមែនថ្ងៃផ្សេងទេចឹងទីកន្លែងសំខាន់មនុស្សសំខាន់បដិបត្តិក៏សំខាន់ដែរវាជួយឲ្យយើងយល់នៅមេរៀនហ្នឹងអាមែនអញ្ចឹងថ្ងៃទី14និសានគឺជាថ្ងៃអីគេនៅក្នុងក្រឹត្យវិន័យរបស់លោកម៉ូសេថ្ងៃទី14និសានដែលជាខែទី1របស់ផងពួកសង្ឃគឺជាថ្ងៃដែលជនជាតិអ៊ីស្រាអែលមកពីគ្រប់ទិសទីនៃពិភពលោកទៅកាន់ក្រុងយេរូសាឡិមញែកខ្លួនជាបរិសុទ្ធបាទសេចជឹងគិតអំពីក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ដែលទ្រង់បានរំដោះគេចេញពីទេសភាពនៃស្រុកអេស៊ីបអាមែនបាទគឺជាថ្ងៃដែលគេជួបជុំគ្នានៅគ្រប់ទាំងជ្រោះជ្រលងដងអូព្រៃភ្នំក្រំថ្មពីព្រោះមនុស្សប្រុសយ៉ាងតិច2លាននាក់មកជុំគ្នាក្នុងកន្លែងតែមួយអញ្ចឹងសំបីតែព្រៃមកកពតក៏មិនសល់ផងមនុស្សបោះតង់គ្រប់កន្លែងអាមែនពេលក្នុងមួយថ្ងៃមានជាមរាប់សែនក្បាលដែលត្រូវយកទៅអាំង
នោះជាពេលដែលត្រូវសម្រាប់ជាមពេលដែលត្រូវបរិភោគសាច់ជាមនំប៉័ងអាដំបែហើយជាពេលដែលគេអង្គុយដើម្បីសិញ្ជឹងគិតក្តីស្រឡាញ់ក្តីមេត្តាក្តីសង្គ្រោះរបស់ព្រះជាម្ចាស់នៅក្នុងប្រវត្តិសាស្ត្ររបស់គេបាទហើយដែលការនោះគឺជាអីគេ prophecy បាទគឺជាស្រមោលអំពីបាទសេចក្តីទំនាយអំពីព្រះយេស៊ូវដែលជាកូនជាមឥឡូវនេះកូនជាមបាទដែលគេកំពុងតែអាំងនៅលើភ្លើងគឺជាកូនជាមបាទដែលកំពុងតែអង្គុយនៅក្នុងបន្ទប់ដើម្បីបង្រៀនពួកសិស្សរបស់ផងព្រះអង្គនៅមេរៀនចុងក្រោយនេះជារឿងសំខាន់អាមែនបាទហើយបើលោកអ្នកបងប្អូនមើលបាទនៅក្នុងជំពូកទី10បាទ4នេះបាទចុងខលោកអ្នកបងប្អូនឃើញថាម៉េចបាទចូលក្រោកឡើងយើងចេញពីទីនេះទៅមានន័យថាពាក្យមួយម៉ាត់នេះគឺបានបញ្ជាក់ថានៅយប់ថ្ងៃទី14ប្រមាណជាម៉ោង12រំលងអាត្រិតហើយបាទប្រមាណ12រំលងអាត្រិតហើយពីព្រោះព្រះអង្គទៅកន្លែងណាទៅសួនកេតសេម៉ានីអាមែនបាទនេះយើងដឹងពីពេលវេលាយើងព្រះអង្គបរៀននៅពេលណាបរិបត្តិមនុស្សជួបជុំគ្នាកកកំពុងតែអរព្រះគុណរបស់ផងព្រះបាទបែបសាសនាកំពុងតែជប់លៀងកំពុងតែបរិភោគសាច់បាទហើយក្នុងពេលតែមួយបាទយ៉ាងមិនដែរពួកអាចារ្យពួកផារ៉ាស៊ីកំពុងតែរល្បិចកិច្ចកលដើម្បីនឹងសម្លាប់ព្រះយេស៊ូវហើយទិញក្បាលយូដាអេសការីយ៉ុតដោយប្រាក់30ដួងអាមែនបាទហើយជាមួយគ្នាផងដែរយ៉ាងម៉េចមនុស្សអ្នកខ្លះនៅបកផារ៉ាស៊ីអ្នកខ្លះនៅបកសាដូស៊ីអ្នកខ្លះនៅបកសង្ឃអ្នកខ្លះនៅបកហេរ៉ូតបាទអ្នកខ្លះជាសិស្សរបស់ផងព្រះយេស៊ូវបាទគ្រប់បកគ្រប់ក្រុមចាប់ផ្ដើមនិយាយគ្នាចាប់ផ្ដើមវិភាគសាររបស់ផងគ្នាហើយ fearful បានគ្រប់ក្រុងយេរូសាឡឹមទាំងមូលនេះគឺជាបរិបត្តិកន្លែងនេះអាមែនបាទវាគឺជាបរិបត្តិហេតុអីគេហើយរូបភាពនេះឯងដូចជារូបភាពដែលអីគេដែលទេវតានៃសេចក្តីស្លាប់បានចាប់ផ្ដើមបាទគ្របដណ្ដប់ផ្ទៃមេឃស្រុកអេស៊ីបហើយធ្វើឲ្យមនុស្សជាទូទៅភ័យខ្លាចច្បោកច្បល់អាមែនបាទរូបភាពដូចគ្នាបាទក៏ប៉ុន្តែយ៉ាងមិនដែរនៅក្នុងពេលដែលស្ថានភាពកំពុងតែច្បោកច្បល់ព្រួយបារម្ភបាទហើយអំណាចនៃសេចក្តីងឹតគ្របផែនដីទាំងមូលពួកព្រះអង្គនៅក្នុងចុងខ10បាទចុងខ30ព្រះអង្គថាម៉េចបាទត្បិតចៅវាយលោកីនេះបានមកដល់ហើយអាមែនចៅវាយលោកីនេះគឺសំដៅទៅលើតាអារៈហើយសាតាំងដែលវាកំពុងតែចាប់ផ្ដើមប្រតិបត្តិការអំណាចរបស់ផងវាក្នុងការគ្រប់ដណ្ដប់ពិភពលោកទាំងមូលត្រូវអត់នេះគឺជាស្ថានភាពដែលយើងត្រូវយល់បរិបត្តិជាទូទៅបានយើងមើលកត់នឹងល្អមើលអាមែននេះជាប៉ុន្តែនៅក្នុងពេលដែលកំពុងតែច្បោកច្បល់នឹងឯងព្រះយេស៊ូវបែរទៅជាផ្ដល់នៅអនុសាសន៍ផ្ដល់នៅមេរៀនយ៉ាងសំខាន់ដល់ពួកសិស្សបាទនៅក្នុងនោះព្រះអង្គប្រាប់ថាម៉េចរឿងដែលសំខាន់ជាងគេព្រះអង្គថាកុំភ័យកុំខ្វល់បាទខ្ញុំទុកសេចក្តីសុខសាន្តជាមួយអ្នកខ្ញុំឲ្យសេចក្តីសុខសាន្តនឹងខ្ញុំទៅអ្នកនោះមានន័យថាបើយើងស្គាល់ច្បាស់ថាតើអ្វីទៅជាក្តីសុខសាន្តបើយើងបានទទួលច្បាស់នៅបើយើងបានទទួលនៅក្តីសុខសាន្តដែលព្រះគ្រីស្ទប្រទានឲ្យយើងកុំថាពិភពលោកនេះទៅជាយ៉ាងណាយើងអត់បញ្ហាឡើយពីព្រោះព្រះអង្គសន្យាឲ្យសេចក្តីសុខសាន្តមិនមែនដែលពិភពលោកសុខសាន្តទេមិនមែនដែលពិភពលោកសេដ្ឋកិច្ចល្អទេមិនមែនដែលពិភពលោកមើលទៅភីងគ្រប់កន្លែងទេបងសន្យាឲ្យសេចក្តីសុខសាន្តហើយបងបង្រៀនពីសេចក្តីសុខសាន្ត
គឺនៅក្នុងពេលដែលពិភពលោកកំពុងតែគ្របដោយអំណាចនៃសេចក្តីងឹតបាទខ្ញុំគិតថាពេលវេលាដែលព្រះគ្រីស្ទបង្រៀនមកពេលបច្ចុប្បន្ននេះអត់ទាន់សមស្របនៅឡើយទេបាទអត់ទាន់សមស្របនៅឡើយទេមានន័យថាពេលឥឡូវនេះវានៅល្អជាងឆ្ងាយណាស់បាទអញ្ចឹងពេលនេះយើងគួរតែមានក្តីសុខសាន្តបាទហើយបើបាត់សេចក្តីសុខសាន្តសំបីស្ថានភាពបែបនេះអញ្ចឹងទៅមុខទៀតអ្នកមិនបាច់រស់ទេនេះថាពិតបាទឥឡូវនេះតើស្អីខ្លះជាសេចក្តីសុខសាន្តដែលព្រះគ្រីស្ទសន្យាប្រទានឲ្យបាទណាសេចក្តីសុខសាន្តបាទដែលព្រះប្រទានឲ្យបើយើងមើលនៅក្នុងបរិបទព្រះគម្ពីរមាន7ហើយបើអ្នកដឹងច្បាស់អ្នកយល់អ្នកបានទទួល7ហ្នឹងគឺ guarantee you are peace បាទហើយហេតុផលដែលព្រះអង្គសន្យាបាននិយាយពីសេចក្តីសុខសាន្តពីព្រោះសិស្សរបស់ព្រះអង្គកំពុងតែច្បោកច្បល់លើសជាងលោកីទៀតមិនមែនទៅស្មើណាលើសជាងលោកីទៀតបាទសំណួរយើងសួរថាចុះបើគេជាសិស្សព្រះយេស៊ូវហេតុអីបានគេច្បោកច្បល់ត្រឡប់ទៅកាន់រូបមន្តដើមដដែលរឿង2 1គេអត់ដឹងច្បាស់គេអត់ដឹងរឿងចាប់ផ្ដើមពីណាទៅកន្លែងណាតើគេឈរក្នុងបរិបទអីបាទពេលវេលានេះជាពេលវេលាណាទី2ដោយតែព្រោះតែគេអត់បានដឹងរឿងគេអត់បានត្រៀមអញ្ចឹងគេច្បុកច្បល់សួរថានឹងកំហុសមកពីព្រះអត់ទេមកពីពេលរៀនគេមិនព្រមរៀនអាមែនពេលស្វែងយល់គេមិនព្រមស្វែងយល់បាទអញ្ចឹងយើងតមកទៀតលោកនេះសូមចាប់ផ្ដើមជាមួយនឹងខ25ខ្ញុំប្រាប់សេចក្តីនេះតើសេចក្តីណាពាក្យសេចក្តីនេះតើសេចក្តីណាគឺសេចក្តីទាំងឡាយដែលទ្រង់បានចាប់ផ្ដើមបង្រៀនគេតាំងពីចំពុក13មកបាទហើយខ្ញុំសង្ខេបនៅចំណុច2សេចក្តីនេះទី1គឺព្រះអង្គចង់និយាយថាកិច្ចការរបស់ទ្រង់ដែលទទួលពីព្រះបិតាដើម្បីបំពេញបេសកកម្មនៅលើផែនដី almost the end ដល់ទីបញ្ចប់ហើយអាមែនបាទអញ្ចឹងព្រះអង្គកំពុងតែប្រាប់គេទី2ព្រះអង្គ introduce នៅ new phase ដំណាក់កាលថ្មីបាទ new covenant ព្រះអង្គកំពុងតែ introduce ពីអីគេ new testament សក្ការៈថ្មីដែលនឹងត្រូវមកដល់អាមែនហើយព្រះអង្គមានទូថាម៉េចសក្ការៈថ្មីល្អអស្ចារ្យវិសេសជាងសក្ការៈចាស់បាទតើកន្លែងណាដែលនិយាយពីហ្នឹងអង្គថាខ្ញុំទៅឯព្រះបិតាពីព្រោះព្រះបិតាធំជាងខ្ញុំនេះជាហេតុផលទី1ហេតុផលទី2ព្រះអង្គថាម៉េចបាទព្រះវិញ្ញាណបរិសុទ្ធយាងមកទ្រង់នឹងបង្រៀនអ្នករាល់គ្នាក្នុងគ្រប់ការទាំងអស់ហើយនឹងរំលឹកពីខ្ញុំពាក្យនេះមានន័យថាម៉េចមានន័យថាសក្ការៈចាស់គឺត្រូវបញ្ចប់ដោយអង្គរបស់ផងព្រះអង្គនៅលើជើងឆ្កាងហ្នឹងព្រះអង្គថាអានឹង so limit សំបីតែព្រះអង្គនៅក្នុងសាច់ឈាមហ្នឹងក៏មានដែនកំណត់ដែរបាទក៏មានដែនកំណត់ដែរបាទពីព្រោះព្រះអង្គនៅក្នុងសាច់ឈាមបាទអញ្ចឹងហើយបានជាអីគេព្រះអង្គមិនអាចបង្រៀនច្រើនមិនអាចបើកសម្ដែងច្រើនបាទហើយក៏អំណាចរបស់ព្រះអង្គមានដែនកំណត់ដែរអញ្ចឹងហើយបាទព្រះអង្គថាខ្ញុំទៅឯព្រះបិតាធំជាងខ្ញុំបាទមានន័យថាម៉េចមានន័យថាតាមរយៈវត្តមានរបស់ផងព្រះអង្គទៅបាទព្រះវរបិតាបាទនោះឯងបាទបន្ទាប់ពីវត្តមានរបស់ទាំងទៅបាទបជារារបស់ផងព្រះពិភពលោកដើរទៅដល់ដំណាក់កាលថ្មីគេនឹងទទួលការអស្ចារ្យគេនឹងធ្វើបាទគេមានភាពប្រសើរឧត្តមឧត្តមខ្ពស់ជាងកាលព្រះអង្គនៅទី2បាទព្រះអង្គនិយាយពីព្រះវិញ្ញាណបរិសុទ្ធបាទអញ្ចឹងអ្វីដែលព្រះអង្គចង់និយាយនេះ
បាទគឺអីគេតាមពិតបើគេយល់ដឹងពីសេចក្តីបង្រៀនរបស់ផងព្រះចោមម្ចាស់គេគួរតែអពីព្រោះបាត់វត្តមានរបស់ផងព្រះមែនក៏ប៉ុន្តែការបាត់វត្តមានរបស់ផងព្រះមិនមែនធ្វើឲ្យអន់ជាងមុនវេទនាជាងមុនអន់ថយជាងមុនតែល្អជាងមុនអស្ចារ្យជាងមុនវិសេសជាងមុនដំណាក់កាលមួយថ្មីផ្សេងទៀតនេះយើងត្រូវយល់បាទណាអញ្ចឹងហើយបានជាអីគេបានជាព្រះមានទូថាខ្ញុំប្រាប់សេចក្តីនេះដល់អ្នករាល់គ្នាកំពុងដែលខ្ញុំនៅជាមួយនៅឡើយមានន័យថាបន្តិចទៀតខ្ញុំលែងនៅហើយអញ្ចឹងខ្ញុំប្រាប់ឲ្យហើយដើម្បីធ្វើអីឲ្យអ្នកដឹងតាំងពីដើមដល់ចប់លោកនេះលោកីនេះគេអត់ដឹងទេថាវានៅក្នុងដំណាក់កាលណាហើយវាទៅយ៉ាងម៉េចទៀតវាចប់ដែរដូចម្ដេចក៏ប៉ុន្តែបើអ្នកជាក្រុមជំនុំដែលយល់ហើយគោរពកោតខ្លាចព្រះជាម្ចាស់អស់ទាំងព្រះបន្ទូលព្រះអង្គអ្នកដឹងច្បាស់ថាលោកីនេះវានឹងដើរទៅផ្លូវណាហើយវានឹងចប់ដោយរបៀបណាពីព្រោះហេតុអីពីព្រោះព្រះបានប្រាប់អ្នកអស់ហើយក៏មានសម្ដែងអស់នៅក្នុងព្រះគម្ពីរដែរដូច្នេះគេអត់ដឹងអ្នកដឹងបាទពីព្រោះព្រះបានប្រាប់ព្រះបានបង្រៀនហើយមានកត់ត្រាក្នុងព្រះបន្ទូលព្រះអង្គទៀតតែបើអ្នកមិនដឹងវិញគឺអ្នកមិនខុសពីពួកសាវកទេបាទដែលដើរជាមួយព្រះយេស៊ូវបាទឃើញព្រះយេស៊ូវទូលថ្វាយជាមួយនឹងព្រះយេស៊ូវបាទចូលរួមការអាចារ្យជាមួយព្រះយេស៊ូវប៉ុន្តែអត់ដឹងអ្វីទាំងអស់សូម្បីតែព្រះអង្គជានរណានេះជាហេតុផលដែលគ្រីស្ទបរិស័ទព្រួយបារម្ភនៅពេលមានបន្ទុកហើយនឹងបញ្ហាអញ្ចឹងហើយបាទបានជាអីគេបានជាបងថាបាទឥឡូវតើ7នឹងមានអីខ្លះបាទ7ដែលព្រះអង្គមានបន្ទូលនឹងឯងហើយនៅពេលដែលយើងស្គាល់ច្បាស់7ហ្នឹងបានទទួល7ហ្នឹងគឺនោះហើយជាក្តីសុខសាន្តរបស់ព្រះគ្រីស្ទបាទទី1បងថាម៉េចខ្ញុំត្រឡប់មកវិញ I will be back បងថាបងសុគតបងរស់ឡើងវិញបងទៅឲ្យព្រះបិតាតើទៅរហូតទេខ្ញុំនឹងមកវិញទេតាអញ្ចឹងនៅចាំខ្ញុំមិនមកបោះបង់អ្នកចោលទេខ្ញុំមិនមានរត់ចោលអ្នកទេហើយព្រះអង្គនិយាយថាម៉េច3ដងនៅក្នុងខ3ព្រះអង្គនិយាយម្ដងក្នុងខ18ព្រះអង្គនិយាយម្ដងក្នុងខ28ព្រះអង្គនិយាយម្ដងទៀតបាទបងប្អូនមើលនៅក្នុងចំពុក14ទៅបងប្អូនឃើញបាទនៅក្នុងខ3ព្រះអង្គថាម៉េចបាទខ្ញុំនឹងមកវិញខ្ញុំត្រឡប់មកវិញនៅក្នុងខ18ព្រះអង្គមានបន្ទូលទៀតបាទខ្ញុំនឹងមកឲ្យអ្នករាល់គ្នាវិញបាទនៅក្នុងខ28ព្រះអង្គនិយាយដដែលបាទខ្ញុំនឹងមកឲ្យអ្នករាល់គ្នាវិញឃើញព្រះអង្គនិយាយដែលខ្ញុំមកខ្ញុំអត់បោះបង់អ្នកចោលទេអញ្ចឹងបើយើងដឹងហើយយើងទទួលសការនេះជាការពិតមិនថាពិភពលោកទៅយ៉ាងណាខ្ញុំរស់នៅរងចាំព្រះអាមែនហើយនៅពេលដែលយើងយល់ពីគោលការណ៍ហ្នឹងយើងដឹងពីគោលការណ៍ហ្នឹងនោះយើងចាប់ផ្ដើមសេចក្តីសុខសាន្តហើយទី2ខ្ញុំនិយាយកាត់ឲ្យយកទៅអានខ្លួនឯងបាទបងថាម៉េចក្តីសុខសាន្តទី2គឺបងប្រាប់ថាខ្ញុំជាផ្លូវបងប្រាប់ទៅកាន់ពួកសិស្សរបស់ផងកន្លែងនេះខ្ញុំទៅអ្នកទៅបាទប្រពោបិតាខ្ញុំថ្វាយបង្គំអ្នកក៏ស្គាល់បាទហើយពេលដែលពួកសិស្សសួរថាបាទធ្វើម៉េចខ្ញុំទៅបានបងថាខ្ញុំជាផ្លូវលោកអ្នកបើសិនជាទោះបីជាលោកអ្នកបងប្អូននៅកណ្ដាលព្រៃក៏ដោយតែបើលោកអ្នកបងប្អូនស្គាល់ថាផ្ទះលោកអ្នកបងប្អូននៅណាហើយលោកអ្នកបងប្អូនស្គាល់ផ្លូវវាជួយឲ្យបាត់ភ័យអត់វាប្រកាសជាជួយឲ្យបាត់ភ័យពីព្រោះអ្នកដឹងថាផ្ទះអ្នកនៅណាហើយអ្នកក៏ស្គាល់ផ្លូវទៅទៀតបងប្អូនដឹងថាផ្ទះបងប្អូននៅណាហើយបងប្អូនស្គាល់ផ្លូវអត់បើបងប្អូនស្គាល់ផ្លូវបងប្អូនអត់ភ័យទេប្រហែលជាព្រឺរោមខ្លះពីព្រោះនៅកណ្ដាលព្រៃហើយនៅម្នាក់ឯងប៉ុន្តែអូខេពីព្រោះនោះផ្ទះខ្ញុំត្រូវអត់
ប៉ុន្តែមនុស្សជាច្រើនគេថ្វាយបង្គំព្រះតែគេអត់ស្គាល់ព្រះអង្គជាអ្នកណាទេគេថ្វាយបង្គំព្រះគេអត់ដឹងថាតាផ្ទះគេនៅណាទេបាទដូច្នេះហើយបានជាគេចេះតែចង់បានលោកីធ្វើផ្ទះរបស់គេអាមែនចំណុចសំខាន់ទី3ហើយព្រះអង្គមានទូលនៅក្នុងខ6ព្រះអង្គថាខ្ញុំជាផ្លូវអាមែនខ្ញុំជាផ្លូវខ្ញុំជាសេចក្តីពិតហើយខ្ញុំជាជីវិតអង្គថាបើមិនមកតាមខ្ញុំអត់មានអ្នកណាទៅព្រះវរបិតាបានទេបាទទី3អង្គថាម៉េចខ្ញុំហើយនឹងព្រះវរបិតាគឺតែមួយអង្គទេអ្នកឃើញខ្ញុំអ្នកឃើញព្រះវរបិតាអ្នកឃើញព្រះវរបិតាអ្នកឃើញខ្ញុំបាទអញ្ចឹងបងចង់និយាយថាម៉េចខ្ញុំនឹងហើយព្រះហ៎បងចង់និយាយចឹងឯងអាមែនបាទលោកអ្នកមានពីរមុនពេលយើងបន្តទៅទៀតបាទហើយលោកអ្នកបងប្អូនអាចមើលនៅក្នុងខ7ដល់ខ11បាទឥឡូវនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបើកទៅខ10ចំពុក13ខ13ហើយបាទពិចារណាពាក្យនឹងថាតើមានន័យយ៉ាងម៉េចខ្ញុំអានខទាំងមូលសម្រាប់អ្នកអត់កាពីអ្នកនោះក៏ទូលសួរព្រះយេស៊ូវទាំងតម្រេតនិយាយពីសាវកយូហានលើព្រះអរាទ្រង់ថាព្រះអម្ចាស់សំទោសអានខុសបាទខ13អ្នករាល់គ្នាហៅខ្ញុំជាគ្រូហើយជាព្រះអម្ចាស់នោះក៏ត្រូវមែនបាទពីព្រោះគឺខ្ញុំនេះហើយបាទភាសាអង់គ្លេសប្រើពាក្យ I am he តើពាក្យនឹងមានន័យថាម៉េចពាក្យនឹងគឺដំបូងបំផុតត្រឡប់ទៅកាន់ព្រះគម្ពីរនិខមណាំងជំពូក3គឺជាពាក្យដែលព្រះឆ្លើយតបជាមួយនឹងអីគេម៉ូសេ I am who I am ខ្ញុំគឺបាទហើយពាក្យហ្នឹងគឺឆ្លើយតបទៅកាន់ព្រះគម្ពីរយូហានជំពូក20ខ30និង31បានត្បិតបានចែងទុកមកតែប៉ុណ្ណេះដើម្បីឲ្យអស់អ្នកដែលឮបានទទួលជឿថាព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះគម្ពីរយូហានគឺសរសេរ pointing បាទថាព្រះយេស៊ូវគឺព្រះបាទអញ្ចឹងហើយបានជាពាក្យបាទ I am មាននៅក្នុងខចំពុក8ខ50បាទមាននៅក្នុងចំពុក13ខ13មាននៅក្នុងចំពុក18ខ5ខ6នៅពេលដែលគេកាត់ទោសព្រះអង្គគេសួរតើអ្នកឯងជាព្រះមែនទេបាទគឺខ្ញុំនឹងហើយអញ្ចឹងនៅក្នុងចំពុក13នេះខ13ដែលយើងបានអានអំបញ្ញគឺខ្ញុំនេះហើយព្រះអង្គថាម៉េចខ្ញុំហើយគឺព្រះហើយព្រះអង្គមានទូលថាម៉េចខ្ញុំហងព្រះវរបិតាគឺតែមួយអញ្ចឹងនៅពេលដែលយើងស្គាល់ថាព្រះយេស៊ូវជានរណាបាទហើយយើងដឹងច្បាស់ហេតុអីយើងត្រូវភ័យពីព្រោះអ្នកដែលខ្ញុំថ្វាយបង្គំអ្នកដែលខ្ញុំដើរតាមអ្នកដែលខ្ញុំជឿអ្នកដែលខ្ញុំរងចាំគឺជាព្រះមិនមែនជាបរិមាទេមិនមែនជាសាសនាទេមិនមែនជាទស្សនវិជ្ជាទេគឺព្រះហើយនៅពេលដែលអ្នកស្គាល់ថាទ្រង់គឺជាព្រះអញ្ចឹងព្រះនឹងអស្ចារ្យប៉ុណ្ណាធំប៉ុណ្ណាមានអំណាចប៉ុណ្ណាអ្នកដឹងហើយអញ្ចឹងឆ្លើយតបទៅនឹងស្ថានភាពដែលច្បុកច្បល់ដែលភ័យខ្លាចតើអ្នកអាចរកសុខសាន្តបានទេប្រកាសជាបានត្រូវអត់បាទតមកទៀតបាទនៅក្នុងយូហានចំពុក14ខ11បាទព្រះអង្គមានទូលថាម៉េចចំពុក14ខ11ព្រះអង្គមានទូលថាម៉េចបាទខ្ញុំអានជូនចូលជឿខ្ញុំនៅក្នុងព្រះបិតាហើយព្រះបិតាក៏គង់នៅខ្ញុំពុំនោះសោតឲ្យជឿខ្ញុំដោយព្រោះការទាំងនោះចុះតើព្រះអង្គនិយាយពីអីឲ្យជឿខ្ញុំដោយព្រោះការទាំងនោះចុះព្រះអង្គមានម្ចាស់មានបន្ទូលថាម៉េចបើចង់ដឹងថាខ្ញុំជានរណាពួកឯងដើរមកខ្ញុំ3ឆ្នាំហើយឯងឃើញទឹកទៅជាស្រាឯងឃើញនំប៉័ង5ដុំត្រី2ផ្គត់ផ្គុំមនុស្ស 5000 នាក់
ឯងឃើញយ៉ាងមិនដែរអរិយ tremble នៅចំពោះខ្ញុំឯងឃើញបាទព្យុះស្ដាប់បង្គាប់ខ្ញុំបាទទាំងអស់ហ្នឹងតើខ្ញុំជាអ្នកណាបងចង់និយាយកន្លែងនេះបើមិនជឿលើពាក្យរបស់ព្រះអង្គអាចនឹងដឹងតាគេដើរមួយព្រះអង្គគេឃើញអីខ្លះអញ្ចឹងការអស្ចារ្យហ្នឹងហើយបញ្ជាក់ពីព្រះជាម្ចាស់ព្រះអង្គចង់និយាយអញ្ចេះអាមែនយល់ទេអញ្ចឹងមកព្រះអង្គមានចាំមានទូថាម៉េចបាទឲ្យជឿពុំនោះសោតពុំនោះមានន័យថាម៉េចបើអ្នកគិតអានេះមិនឃើញអ្នកតែគិតអានោះទៅក៏គួរតែដឹងថាខ្ញុំជានរណាហើយឃើញព្រះអង្គនិយាយបាទហើយនេះបើព្រះអង្គកំពុងតែបញ្ជាក់ប្រាប់ថាព្រះអង្គជាអ្នកណាពីព្រោះបើគេមិនដឹងច្បាស់ទេគេមិនអាចមានសេចក្តីសុខសាន្តបានទេពីព្រោះសេចក្តីសុខសាន្តរបស់ព្រះមិនមែន guarantee ជាមួយលុយទេឋានៈបុណ្យស័ក្តិទូនាទីឬភាពជោគជ័យរបស់ផែនដីឡើយអាមែនលោកអ្នកមនុស្សលោកីគេយល់ឃើញថាក្តីសុខសាន្តគឺតើតែមានផ្ទះធំទ្រង់ខ្ពស់លុយកាក់ថាវិការជោគជ័យ fame នៅក្នុងពិភពលោកប៉ុន្តែជាក់ស្ដែងយើងអាចត្រឡប់ទៅកាន់សួននេះដែរបានតើលោកអាដាមភ័យខ្លាចនៅពេលណានៅពេលដែលបាត់ព្រះត្រូវអត់ខ្ញុំសួរនៅពេលដែលលោកអាដាមមិនស្ដាប់បង្គាប់ព្រះតើភ្លាមនោះមានបញ្ហាសេដ្ឋកិច្ចអត់មានអត់សេដ្ឋកិច្ចស្អីមានគ្នាប្រមាណអ្នកលើផែនដីហ្នឹងរបស់នៅពេញហ្នឹងទាំងអស់ហ្នឹងមានចំនួននយោបាយឯងបាទមានជំងឺឯងមានអាសន្នរោគឯងបាទមានគ្រោះធម្មជាតិឯង nothing at all ចង់ហេតុអីគាត់ភ័យហេតុអីគាត់ខ្លាចហេតុអីគាត់ច្បុកច្បល់ផោះតាំងបញ្ជាក់យ៉ាងច្បាស់ភាពច្បុកច្បល់ភ័យខ្លាចបាទវាមិនមែនស្ថិតនៅលើអ្នកមានអីឬអ្នកគ្មានអីទេគឺដោយសារខាងក្នុងអ្នកប្រហោងព្រះកំពុងតែគេបាទយកក្លឹមត្រាក់ក្នុងជីវិតរបស់អ្នកតាមរយៈការ make sure who he is ទ្រង់ជានរណាអាមែនត្រូវឬអត់បាទអញ្ចឹងក្តីសុខសាន្តពិតប្រាកដគឺជាភាពរឹងមាំនៃដួងចិត្តដែលនៅខាងក្នុងហើយរឹងមាំមិនរឹងដោយ pretend ទេមិនខំធ្វើទេរឹងដោយដឹងច្បាស់អំពីអ្វីមួយជាក់លាក់អាមែនបាទលោកអ្នកបងឃើញនៅពេលដែលមនុស្សម្នាក់មានសុខភាពល្អមានផ្លូវចិត្តរឹងមាំពេលគាត់អង្គុយទុងធ្លាក់ទៅដូចអត់ភ្ញាក់អីលីកពីពួកអីគេដោយសារសុខភាពគាត់រឹងមាំផ្លូវចិត្តគាត់រឹងមាំអាការប្រែប្រួលនៅក្បែរគាត់ដូចជាមិនធ្វើឲ្យគាត់រន្ធត់ទេដូចធ្វើឲ្យគាត់ភ្ញាក់ខ្លាំងក៏ប៉ុន្តែអ្នកមានសុខភាពមិនសូវល្អហើយអត់មានដួងចិត្តរឹងមាំគាត់នៅឆ្កែព្រុសបន្តិចអាខាងត្រូវអត់អានឹងមកពីអីសុខភាពខាងរាងកាយក៏អត់រឹងមាំផ្លូវចិត្តក៏អត់រឹងមាំបានជាគាត់ទៅលឺឆ្កែព្រុសហើយបើឆ្មារត់បុកធុងក៏ភ័យដែរវិញ្ញាណក៏ដូចគ្នាដែរអាមែនវិញ្ញាណក៏ដូចគ្នាដែរវាមិនមែនស្ថិតនៅលើស្ថានភាពនេះឬស្ថានភាពនោះទេវាស្ថិតនៅលើតើអ្នកបាទយល់ច្បាស់ស្គាល់ព្រះដែលខ្លួនបានជឿតាមឬអត់កន្លែងនឹងហើយដែលខ្ញុំចេះថាប្រាប់ថារៀនហេតុអីបានរៀនពីព្រោះជំនឿវាជាអ្វីទាំងអស់នៅក្នុងជីវិតអ្នកទាំងព្រះពរទាំងធនធានទ្រព្យសម្បត្តិអំណាចប្រជាស្ដារទាំងសេចក្តីសុខសាន្តអំណរបាទភាពជឿជាក់អ្វីគ្រប់យ៉ាងហើយបើអ្នកជឿព្រះហើយអ្នកមានតែឈ្មោះតែអ្នកអត់យល់អីទាំងអស់ណាស៊ីងអាមែនបាទអញ្ចឹងហើយបានជាព្រះកំពុងតែ confirmation បញ្ជាក់ហើយមកបញ្ជាក់ទៀតផញៅម្ដងហើយម្ដងទៀតបងកំពុងតែប្រាប់គេអញ្ចឹងទី1បាទយ៉ាងមិនដែរបងថាខ្ញុំត្រឡប់មកវិញទី2ខ្ញុំជាផ្លូវទី3ខ្ញុំនឹងពោវេដាតែមួយមានន័យថាខ្ញុំជាព្រះចំណុចទី4បងថាម៉េចបាទទោះបីខ្ញុំមិននៅក៏ដោយក៏ប៉ុន្តែឲ្យតអ្នកហាមាត់អធិដ្ឋានខ្ញុំនឹងឆ្លើយតប I will answer your prayer អាមែននេះគឺជាអំណាចមួយទៀតខ្ញុំនឹងឆ្លើយតបចំពោះការអធិដ្ឋានរបស់អ្នកបើអ្នកអធិដ្ឋានរកឈ្មោះខ្ញុំឲ្យព្រះអង្គ guarantee មិនទៀតលោកអ្នកបង
អាមែនបាទបងដឹងតើអ្នកខ្វះបងដឹងតើអ្នកភ័យបងដឹងតើអ្នកខ្លាចបងដឹងតើអ្នកប្រឈមមុខនឹងបញ្ហាបងដឹងតើអ្នកបាទថ្ងៃបងធនាគារក៏ប៉ុន្តែបងថាចុះគេឯងដឹងថាឪឯងជាអ្នកណាថៃឯងដឹងថាទ្រង់មានអ្វីគ្រប់យ៉ាងតើចុះមិនក៏ឯងសុំអញឲ្យហើយបងនិយាយមិនទៀតសន្យាប៉ុណ្្នឹងគ្រប់គ្រាន់អត់អាមែនអញ្ចឹងនៅពេលដែលយើងដឹងច្បាស់ថាទ្រង់ជាអ្នកណាទ្រង់មានអីហើយទ្រង់ពេញដោយសេចក្តីសប្បុរសទ្រង់ឲ្យតែយើងបើកមាត់សុំតែកន្លែងនេះខ្ញុំនិយាយលក្ខខណ្ឌសុំព្រះឆ្លើយតើយើងមើលលក្ខខណ្ឌទៀតតើយើងរស់របៀបណាបានយើងអាចសុំបានអានោះវាជារឿងមួយផ្សេងទៀតអាមែនអញ្ចឹងមេរៀនវាដកតគ្នាបាទហើយគោលការណ៍នៅតែប្រមាណដែលលោកគ្រូយុសែបង្រៀនហ្នឹងឯងពួកជំនុំជាទូទៅជាពិសេសពួកជំនុំនិកាយរាល់ពេលថ្វាយបង្គំព្រះអង្គគេចាប់ផ្ដើមសូត្រប៉ុន្តែគេមិនមែនសូត្រពីគោលការណ៍នៃការរស់នៅទេគេសូត្រអំពីគោលលទ្ធិនៃជំនឿខ្ញុំជឿថាព្រះដ៏ពិតមានតែមួយមាន3អង្គខ្ញុំជឿថាព្រះកាពីមានតែ66កាន់សម្រាប់ខ្ញុំអាហ្នឹងល្អមួយយ៉ាងប៉ុន្តែមិនសូវចាំបាច់បានទេបាទពីព្រោះហេតុអីបាទគោលលទ្ធិអាចសង្គ្រោះមនុស្សទេក៏ប៉ុន្តែជាមួយគ្នាបើយើងរំលឹកប្រាប់គេថាតើព្រះប្រាប់យើងថាម៉េចបាទអ្នកឯងត្រូវរស់ជីវិតបរិសុទ្ធអានឹងសំខាន់អាមែនអញ្ចឹងបងថាម៉េចខ្ញុំនឹងឆ្លើយលោកអ្នកបងមើលចំពោះ14ខ13ហើយព្រះនិយាយដដែលពីដើមអ្នកមិនដែលសុំអីទៅលើឈ្មោះខ្ញុំទេឥឡូវសុំទៅអាមែនបាទហើយបើអ្នកសុំនៅឈ្មោះខ្ញុំនឹងឲ្យបងនិយាយដដែលអញ្ចឹងចំណុចសំខាន់បាទទី4គឺអីគេខ្ញុំចាំតែឆ្លើយតបពីអធិដ្ឋានអ្នកតាបាទខ្ញុំអត់មានកំណាញ់ជាមួយអ្នកទេបាទខ្ញុំមានអ្វីគ្រប់យ៉ាងឲ្យតែអ្នកសុំខ្ញុំឲ្យបាទខ13អមប្រាប់ថាម៉េចហើយការអ្វីក៏ដោយមានលក្ខខណ្ឌអត់ពាក្យការអ្វីក៏ដោយទាំងសុខភាពទាំងសេដ្ឋកិច្ចទាំងថាវិការទាំងការងារធ្វើទាំងសុំប្រពន្ធទាំងសុំប្តីទាំងសុំពីរឿងបញ្ហាកូន all thing អ្នកអាចសុំបានក៏ប៉ុន្តែអ្នកត្រូវមើលលក្ខខណ្ឌតទៅទៀតថាតើអ្នកគួររបៀបម៉េចដើម្បីឲ្យពាក្យរបស់អ្នកคล้ายទៅជាពាក្យទឹកនិយាយកើតអាមែនបាទសម្រាប់ខ្ញុំលោកណាបងជឿព្រះអស្ចារ្យហើយគ្មានអ្វីទី2ដែលអស្ចារ្យជាងជំនឿទៅលើព្រះយេស៊ូវកុំយកអីមកប្រៀបឲ្យសោះបាទសម្រាប់អ្នកដើរអ្នករស់នៅក្នុងសេចក្តីពិតស្គាល់សិទ្ធិស្គាល់អំណាចហើយរស់នៅក្នុងជីវិតសុចសុចរិតហើយបរិសុទ្ធអ្នកคล้ายទៅជាមនុស្សអាឆារយៈពាក្យសម្ដីអ្នកជាពាក្យសម្ដីទឹកអ្នកនិយាយកើតអ្នកទូលថ្វាយព្រះស្ដាប់អ្នកសូមព្រះអង្គឲ្យកន្លែងនឹងឯងដែលខ្ញុំឲ្យអ្នកកសាងនៅមូលដ្ឋានគ្រឹះនៃជំនឿរបស់អ្នកដើម្បីឲ្យអ្នកបានទទួលអ្វីដែលព្រះសន្យាប្រទានឲ្យតែបើអ្នកមិនកសាងមកគ្រាជន់អាចមន់កំបាយដែរកុំយកពាក្យត្រឹមជឿព្រះយេស៊ូវអាមែនលោកអ្នកសំបីតពួកមុនគុំពួកកាប់មិនមុតដូចមិនចេះពួកគេថាពួកអ្នកខាត់ត្រិតយ៉ាងម៉េចដែរបើលោកអ្នកបងមើលអ្នកដែលប្រកែគឺអ្នកដែលប្រកែអ្នកដែលកាន់តំណមយ៉ាងទៀងទាត់អ្នកដែលរក្សានៅបណ្ដាំយ៉ាងទៀងទាត់ត្រូវអត់ត្រូវទេបាទគេមានទំនាក់ទំនងជាមួយវិញ្ញាណទាំងអស់ហ្នឹងគេគោរពគេប្រតិបត្តិបាទថ្ងៃណាគួរដាក់ផ្កាថ្ងៃណាគួរភ្លេងសៀមថ្ងៃណាគួរដុតមន់ថ្ងៃណាគួរដុតជ្រូកគេដាក់ទាំងអស់គេមានគោលការណ៍របស់គេទើបអ្នកខាត់ត្រិតនឹងនៅជាមួយគេហើយគេកាន់តែខ្លាំងទៅមានអំណាចទៅខ្ញុំឧទាហរណ៍និយាយពីមជុលពេជ្រប្រហែលអ្នកស្គាល់មជុលពេជ្រដាប់ឈួនរឿងពិតខ្លាំងខ្ញុំមិនដឹងទេតែខ្ញុំនិយាយតាមប្រវត្តិសាស្ត្រគេនិយាយថានៅពេលដែលមជុលពេជ្របាទគោរពសិលធម៌បាទគោរពតំណមបាទគោរពគ្រូបាទគោរពឋានៈដឹកនាំគោរពព្រះមហាក្សត្រ
ហើយធ្វើត្រឹមត្រូវតាមទួនាទីមកជលពេជ្រខ្លាយជាមនុស្សមួយដែលមានមហិទ្ធិឫទ្ធិបាទសំបីតែព្រះអង្គជេកព្រះអង្គចំដែលមានទម្ងន់បាទរាប់រយគីឡូកាពិមួយជាងដើរប្រយតែនៅពេលដែលបុគ្គលនោះចាប់កូនកំមុំគេក្បត់ជាតិលើករបស់ទាំងអស់លើកអត់រួចទេអានេះខ្ញុំគ្រាន់ឧទាហរណ៍ខ្ញុំអត់និយាយខុសត្រូវខ្ញុំអត់និយាយប្រកែឬមិនប្រកែពិតឬមិនពិតខ្ញុំអត់និយាយរឿងហ្នឹងទេខ្ញុំគ្រាន់ឧទាហរណ៍ឈុតទូចមួយឲ្យអ្នកដឹងថាស្អីក៏ដោយអ្នកយ៉ាងមិនដែរជាពិសេសក្នុងនាមអ្នកជាកូនព្រះអ្នកគឺជាមនុស្សអច្ឆរិយៈរួចទៅហើយពីព្រោះហេតុអីពីព្រោះ1ពេត្រុសជំពូក2ខ9ប្រាប់ថាអ្នកជាសង្ឃលួងជាសាសដល់ជាកែអកជារាបរិសុទ្ធជាពូជ្រើរើជាទូតតំណាងឲ្យព្រះគ្រីស្ទមានមួយណាមិនអច្ឆរិយៈគ្រប់យ៉ាងគឺសិតតែនៅទួនាទីនិងឋានៈដែលនៅឋានលើដែលឋានលើទទួលស្គាល់បាទអញ្ចឹងអ្នកអស្ចារ្យរួចទៅហើយប៉ុន្តែមួយទៀតដើម្បីឲ្យអ្នកកាន់តែអស្ចារ្យហើយដើម្បីឲ្យការអស្ចារ្យវានៅជាមួយអ្នកត្រូវរស់នឹងជីវិតបរិសុទ្ធហើយសុចរិតហើយអ្នកត្រូវមានទំនាក់ទំនងល្អគ្រប់ស្ដាប់បង្កប់ព្រះជាម្ចាស់បានអ្នកហៅខ្យល់បានខ្យល់អ្នកហៅភ្លៀងបានភ្លៀងតែបើអ្នកគ្រាន់ថាជឿព្រះដែរតទៀតទៅបាទអាមែនលោកអ្នកយើងមើលឈ្មោះព្រះយេស៊ូវ nothing at all ពីព្រោះមនុស្សក៏មានឈ្មោះយេស៊ូវដែរត្រូវអត់ក្នុងព្រះគម្ពីរក៏មានប្រាប់ដែរមានមនុស្សឈ្មោះយេស៊ូវចឹងឈ្មោះមានប្រយោជន៍ដល់រាប់ណាបាទអីគេបុគ្គលនោះជាបុគ្គលបែបណាយើងមើលពេលដែលសាវកប៉ូលប្រើឈ្មោះដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទចាញ់អរិយរត់ប្រុចតែពួកកូនបាស្កេវ៉ាទាំង7វាប្រើឈ្មោះហ្នឹងដែរដោយនៅព្រះនាមព្រះយេស៊ូវវាប្រើឈ្មោះដូចគ្នាវាដេញរះដូចគ្នាវាធ្វើដូចប៉ូលវាកូពីមានកាយកើតឡើងអរិយចាប់ផ្ដើមលើកអញ្ចឹងឡើងព្រះយេស៊ូវអញស្គាល់ប៉ូលក៏អញស្គាល់ខ្លះចុះឯងហើយណាគេក្នុងកពីគាត់មិនធំតែវាសួរទេវាថាមកសាកគ្នាវាស្ទុះទៅហែករហូតដល់អស់ខោអាវរត់តាំងអាក្រាលកដាវិលទៀតត្រូវអត់ក្នុងកពីកិច្ចការមែនទេឈ្មោះយេស៊ូវអត់ប្រយោជន៍ទេបាទបើអ្នកគ្រាន់តែចេះនិយាយហើយចេះប្រើតែឈ្មោះនឹងคล้ายទៅជាមហិទ្ធិឫទ្ធិដ៏សែនអស្ចារ្យនៅពេលដែលអ្នកប្រើនឹងគឺជាបុគ្គលមួយដែលបរិសុទ្ធសុចរិតបុគ្គលមួយដែលដើរក្នុងសិទ្ធិអំណាចបុគ្គលមួយដែលប្រកាន់យ៉ាងខ្ជាប់ខ្ជួនហើយមានទំនាក់ទំនងល្អជាមួយព្រះកុំឲ្យច្រឡំជាមួយឋានសួគ៌ហើយឋានសួគ៌អត់យល់មុខអ្នកណាទេមិនថាអ្នកឯងសង្ឃឬមនុស្សធម្មតាទេអញ្ចឹងហើយខ្ញុំបង្រៀនលោកអ្នកបងប្អូនណាដើម្បីឲ្យជំនឿហ្នឹងណាមានគ្រឹះអាចសង់បានដល់100ជាន់មិនមែនគ្រាន់ឲ្យធ្វើកូនខ្ទមទេបាទហើយខ្ញុំយល់ពីខាងនេះខ្ញុំចំណាយពេលជូកសក់អពាក់កដាលដើម្បីឲ្យអាចយល់ពីរឿងទាំងអស់ហ្នឹងហើយយកមកបង្រៀនបងប្អូន free មែនតើបងប្អូនត្រូវបងឲ្យខ្ញុំបងលុយឲ្យខ្ញុំពីព្រោះហេតុអីបងប្អូនទៅរៀនគ្រូជោគជ័យបងលុយឲ្យគេដែរហ្នឹងបាទហើយបើសិនជាបងប្អូនបងលុយឲ្យខ្ញុំតាម comment ណាខ្ញុំគ្រូណាតាដែលអាចនឹងធូរជាងនេះពីព្រោះយើងបរៀនបងប្អូនច្រើនរឿងណាបាទឬក៏ដោយសារអត់យល់លុយបានបងប្អូនអត់ហ៊ានឬអត់ឲ្យតម្លៃបងប្អូនអត់អ្វីនៅពេលនេះហ่าបងប្អូនអត់យល់ពាក្យអត់ពាក្យខ្ញុំមិនសូវមានន័យប៉ុន្មានទេព្រះបន្ទូលអត់មានន័យប៉ុន្មានទេនៅពេលដែលបងប្អូននៅក្នុងភ្លើងដូចជាសាត្រៈមេសៈនិងអបេនិកោពាក្យនោះមានន័យគ្រប់យ៉ាងចាំពាក្យខ្ញុំទុកបាទឬក៏នៅពេលដែលបងប្អូនធ្លាក់ទៅក្នុងរូងសឹងដែលពាត់ត្រយសឹងដែលកំពុងតែឃ្លានពេលនោះមានន័យគ្រប់យ៉ាងពីព្រោះពេលនោះមានតែបងប្អូនម្នាក់ឯងប៉ុណ្ណោះក្បួនទាំងប្រមាណក៏យកមកទាំងអស់ដែរឲ្យតែចាំប្រមាណកោះមកទាំងអស់ក៏ប៉ុន្តែយ៉ាងមិនដែរបាទចាំដល់គ្រោះថ្នាក់ឲ្យបានប្រាយចិត្តចាំដល់គ្រោះថ្នាក់ឲ្យបានស្រែកអោព្រះចាំដល់គ្រោះថ្នាក់បានរៀនប្រើសិទ្ធិអំណាចមិនកើតទេក្បាច់គុណអស្ចារ្យយ៉ាងម៉េចក៏ដោយបើអ្នកគ្រាន់តែរៀនថ្ងៃទី1ប្រើបានទេត្រូវអត់អញ្ចឹងតមកទៀតចំណុចសំខាន់ទី4បងថាម៉េចអ្នកគូណាខ្ញុំនឹងឲ្យក្តីសុខសាន្តរបស់ខ្ញុំគឺនៅពេលអ្នកយល់ថា
ខ្ញុំជាព្រះហើយខ្ញុំអាចឆ្លើយនៅពាក្យអធិដ្ឋានរបស់អ្នកគ្រប់បញ្ហាឲ្យទៅអ្នកសុំអញ្ចឹងហើយបានខ13ព្រះអង្គថាម៉េចការអ្វីក៏ដោយដែលអ្នករាល់គ្នានឹងសូមបាទដោយនៅឈ្មោះខ្ញុំនឹងសម្រេចឲ្យត្រូវអត់ព្រះអង្គសន្យាពាក្យនេះច្បាស់លាស់ទេបាទពាក្យនេះច្បាស់លាស់ព្រះអង្គនិយាយអញ្ចឹងមានន័យអញ្ចឹងក៏ប៉ុន្តែសំខាន់ជាងគេតើបងប្អូនបាទស្គាល់ព្រះអង្គដែរស្គាល់ព្រះអង្គដែរលោកនេះពន្ធកិច្ចរបស់ព្រះពលាសរតានិងសាទេវីពន្ធកិច្ចណាមួយក៏ជាការអស្ចារ្យដែរហេតុអីបានពន្ធកិច្ចជាការអស្ចារ្យពីព្រោះពន្ធកិច្ចមួយនេះគឺអត់មានអ្នកណានៅពីក្រោយទេថៅកែចវាយម្ចាស់ដូនឺគឺព្រះហើយពន្ធកិច្ចមួយនេះអាចធ្វើការបានច្រើនណាស់រហូតដល់ថ្ងៃនេះឈរជាង20ឆ្នាំហើយមិនដែលឆ្លងកាត់គ្រប់ទាំងបញ្ហាតែវានៅតែដើរបាទខ្ញុំឧទាហរណ៍រឿងសារ TV មួយចុះមិនថាខ្មែរនៅក្រៅស្រុកឬនៅក្នុងស្រុកទេតើមានអ្នកណាមានស្ថានីយ៍ប្រហែលសារ TV ហើយនៅដែលជាស្ថានីយ៍មួយបង្កើតឡើងទាំងស្ថាបនិកបាទទាំងវាគ្មិនបាទទាំងកម្មវិធីគឺបង្កើតឡើងដោយបុគ្គលនៅក្នុងស្រុកសុទ្ធសាធបាទហើយមិនមែនស្ថានីយ៍ឡាយតាមទូរស័ព្ទដៃទេជាស្ថានីយ៍ដែលឡាយដោយមានគុណភាពមានកម្រិតច្បាស់លាស់ខ្នាតពិភពលោកយើងមានដល់11ស្ថានីយ៍បាទគ្រប់ស្ថានីយ៍គឺមានសម្ភារៈរៀងខ្លួនបាទមិនលុយមកកាក់ម៉ាស៊ីននេះបាទលុយវ៉ាលលីតបងប្អូនគិតកាមេរ៉ានេះមកគ្រាប់ 7,500 បងប្អូនគិត6គ្រាប់អស់ប្រមាណចឹងបាទខ្ញុំចង់និយាយពន្ធកិច្ចនេះជាពន្ធកិច្ចមួយដែលពូពេញតែភាពអស្ចារ្យរួចទៅហើយការអស្ចារ្យរួចទៅហើយមិនមែនការអស្ចារ្យដោយសារខ្ញុំនេះការអស្ចារ្យដោយសារព្រះគ្រប់ពេលព្រះតែទៅគ្រប់គង់ហើយពេលដែលយើងជួសជុលអាគារដែលបងប្អូនអង្គុយនេះគ្រាន់តែដេកហ្នឹង 30,000 ជាងនេះអ្វីគ្រប់យ៉ាងនេះទាំងលើទាំងក្រោមនឹងជាង 60,000 គ្រាន់តែសបកអាគារដែលដេកឲ្យមានរូបរាងបែបហ្នឹងបាទឥឡូវនេះយើងកំពុងតែធ្វើថ្មីចាយអស់ជិត 40,000 នេះអត់តាន់បញ្ចប់អីទាំងអស់ខ្ញុំនិយាយមិនមែនដើម្បីអួតទេខ្ញុំបង្ហាញការពិតដើម្បីឲ្យអ្នកមើលឃើញព្រះអ្នកថាវាអស្ចារ្យប៉ុណ្ណាហើយហេតុអីបានជាព្រះអង្គគ្រប់គង់ព្រះពលាស្រតានិងសាទេវីបាទដើម្បីឲ្យអ្នករៀនសូត្រហើយឲ្យព្រះខ្លាយទៅជាអ្នកគ្រប់គង់អ្នកដែរខ្ញុំអត់និយាយខ្យល់ទេខ្ញុំនិយាយជាមួយនឹងការអស្ចារ្យដែលកំពុងតែដើរកំពុងតែកើតនេះជាការពិតនៅទីនេះលោកអ្នកបងប្អូនដែលឃើញខ្ញុំមានដាក់ស្រោមសមុទ្រ10ផុតមួយទេអត់មានទេសួរថាប្រហែលអ្នកខ្ញុំដឹងថាលោកអ្នកបងប្អូនថ្វាយ10ផុតមួយ nothing ខ្ញុំក៏មិនចង់ដឹងដែរថ្វាយក៏ថ្វាយទៅមិនថ្វាយក៏ហើយទៅបាទខ្ញុំគ្រាន់តែបង្រៀនឲ្យអ្នកស្គាល់ព្រះកោតខ្លាចព្រះដើម្បីឲ្យអ្នកមានពរប៉ុណ្ណោះនៅពេលដែលអ្នកស្គាល់អ្នកឃ្លានអ្នកថ្វាយខ្លួនឯងទេអាមែនបាទនេះជាការពិតហេតុអីយើងបង្រៀនបាទអានឹងបងប្អូនត្រូវយល់បាទអញ្ចឹងហើយបានជាបាទហើយនៅពេលដែលគេនៅពេលដែលព្រះចាប់ផ្ដើមធ្វើការព្រះអង្គបានធ្វើការក្នុងចិត្តបងប្អូនបុគ្គលផ្ទាល់ខ្លួនខ្លះជាគ្រួសារខ្លះជាបុគ្គលគេរួមចំណែកជាមួយយើងពីព្រោះគេចង់ពង្រីកនគរព្រះនោះហើយដែលយើងដើរដល់ថ្ងៃនេះបាទអ្នកដតីគេមើលឃើញពន្ធកិច្ចមួយអារានបានតមានដូនណឺតែខ្ញុំអត់មើលឃើញអញ្ចឹងទេខ្ញុំថាពន្ធកិច្ចក្នុងស្រុកមួយអាចរីកចម្រើនទៅបានតតែក្រុមជំនុំស្រឡាញ់គោរពកោតខ្លាចព្រះក្រុមជំនុំស្រឡាញ់ការងារព្រះហើយក្រុមជំនុំចាប់ផ្ដើមថ្វាយទាំងវាយថ្មីក្បិតតែដូនណឺគេតម្លាក់ម្ដង 10000 ហើយពួកជំនុំថ្វាយម្ដង 1000 ក៏ប៉ុន្តែបាទ sustainability គឺអា 1000 នេះវា sustain ជាង
ខ្ញុំអត់មើលឃើញនឹងតូចទេចឹងហើយបាទខ្ញុំចាប់ផ្ដើមតាំងពីថ្ងៃដំបូងបាទជឿទេឆ្នាំ2001ព្រះឲ្យបើកពួកជនកណ្ដាលទីក្រុងភ្នំពេញសំបីតែលុយ100រៀលក៏អត់មានមិនមែន100 ឡាទេតែវារស់បានដល់ថ្ងៃនេះហើយពន្ធកិច្ចនេះគឺបើកនៅថ្ងៃនេះអាគារនេះខ្ញុំប្រើជាង20ឆ្នាំហើយគឺនៅតែមួយកន្លែងហ្នឹងឯងសំបីតែច្បាប់ក៏នៅអាគារហ្នឹងដែរអត់បានផ្លាស់ប្ដូរទេខ្ញុំនិយាយហើយនិយាយទៀតបញ្ជាក់ទៀតមិនមែនអួតទេមិនមែនដើម្បីអ្វីមួយទេមិនមែន show off ទេព្រះស្គាល់ចិត្តខ្ញុំគ្រាន់តែចង់បង្ហាញអ្នកឲ្យអ្នកមើលឃើញថាព្រះអ្នកអស្ចារ្យណាស់សម្បើមណាស់មហិមាណាស់ហើយឲ្យអ្នកតម្រង់ចិត្តតម្រង់ជំនឿនៅក្នុងគោលលទ្ធិមួយដែលត្រឹមត្រូវដើម្បីឲ្យអ្នកសវាយនៅថ្ងៃមានបញ្ហាត្រូវអត់បាទជាការពិតហើយនៅទីនេះមេរៀនចម្លែកជាងគេបាទយើងបង្រៀនតែសេចក្តីពិតទេបាទនេះជាការពិតចំណុចសំខាន់ទី5យើងអាចទទួលបានក្តីសុខសាន្តហេតុអីពីព្រោះព្រះអង្គថាម៉េចព្រះអង្គថាខ្ញុំមកមិនបានទុកឲ្យអ្នកនៅកព្រាទេខ្ញុំចេញបាត់ពីផែនដីមែនខ្ញុំទៅព្រះពុទ្ធបិតាមែនតែអ្នកមិនបានខ្លាចជាក្មេងកព្រាទេអ្នកមានអាណាព្យាបាលថ្មីបាទដែលល្អដែលអស្ចារ្យដែលវិសេសមិនចាញ់ខ្ញុំឡើយនោះគឺជាព្រះវិញ្ញាណឃើញបងនិយាយអត់ណាបាទលោកអ្នកយើងឃើញទៅកន្លែងនេះបងប្អូនប្រហែលអ្នកស្គាល់ពាក្យ mentor បាទ mentor originally ជាឈ្មោះបុគ្គលលោកគឺជាជនជាតិក្រិកជាមេការរបស់ឧត្តមសេនីយ៍ម្នាក់របស់ក្រិកឪពុកក៏ជាប់រវល់ខ្លាំងពេកបាទគាត់ចេញទៅធ្វើសង្គ្រាមមួយឆ្នាំតមកតែម្ដងផង2ឆ្នាំបន្តមកតែម្ដង3ឆ្នាំតមកតែម្ដងផងគាត់មានកូនប្រុសម្នាក់គាត់ផ្ញើនឹងមេការរបស់គាត់គឺលោក mentor នេះប្រវត្តិដើមបាទគាត់អត់ដឹងថា mentor នឹងមើលថែកូនគាត់របៀបម៉េចទេប៉ុន្តែ3ឆ្នាំក្រោយពីគាត់ស្លាប់ពីសមរភូមិគាត់ដើមដល់ផ្ទះគាត់មើលកូនគាត់តាំងពីក្បាលដល់ចុងជើងទាំងរូបកាយទាំងការយល់ដឹងទាំងវិន័យទាំងសណ្ដាប់ធ្នាប់ទាំងក្រមសីលធម៌ទាំងវិជ្ជាជីវៈគឺ full of equip គឺកូននឹងគឺប្រដាប់កាយយ៉ាងល្អឥតខ្ចោះទាំងរូបសម្បត្តិទាំងចរិយាសម្បត្តិទាំងចំណេះដឹងបាទគ្រប់បែបយ៉ាងទោះបីជាឪពុកអត់នៅក្បែរក៏ដោយគឺលោកម្នាក់នឹងជាអ្នកបង្រៀនលោកម្នាក់នឹងជាអ្នកបង្ហាត់អញ្ចឹងហើយបានចាប់ផ្ដើមចេញវប្បធម៌នោះមកគឺ mentor បាទ mentor គឺសំដៅទៅលើអីគេអ្នកដែលមានការយល់ដឹងខ្ពស់ជាងធំជាងមានបទពិសោធន៍ច្រើនជាងបាទគេអីគេផ្ដល់ប្រឹក្សាគេគូសវាសទិសដៅគេជួយយោបល់អាមែនអានឹងហៅថា mentor បែងចែកជា level 3 level ខ្ពស់ស្មើគ្នានឹង low បាទអា low គឺយើងឲ្យគេអាខ្ពស់គឺ share ទៅ share មកអាបាទអាស្មើគ្នាអាខ្ពស់គឺយើងទទួលពីគេអាមែនលោកអ្នកព្រះយេស៊ូវអត់នៅមែនទ្រង់ជាឪពុកប៉ុន្តែព្រះអង្គទុក mentor មួយឲ្យយើង He is the Holy Spirit អាមែនបាទហើយព្រះអង្គថាម៉េចព្រះវិញ្ញាណនឹងបង្រៀនអ្នកគ្រប់ទាំងអស់អ្វីដែលអ្នកចង់ដឹងអ្វីដែលអ្នកចង់យល់អ្វីដែលខ្ញុំបន្តបានបង្រៀនទ្រង់បង្រៀនគ្រប់ទាំងអស់ហើយមិនត្រឹមបង្រៀនគ្រប់ទាំងអស់ទេអ្វីដែលខ្ញុំបានបង្រៀនអ្នកហើយអ្នកភ្លេចទ្រង់រំលឹកអ្នកថែមទៀតអាមែនចឹងនៅពេលដែលយើងដឹងថាឪពុកខ្ញុំចាកចេញពីខ្ញុំមែនប៉ុន្តែមានអ៊ំខ្ញុំមានពូខ្ញុំនៅជាមួយខ្ញុំដែលលោកមានសិទ្ធិមានអំណាចមានបច្ចេស្តាប្រហែលឪខ្ញុំដែរលោកអាចការពារលោកអាចឃុំគ្រងលោកអាចកំសាន្តចិត្តលោកអាចលើកទឹកចិត្តតើខ្ញុំត្រូវខ្លាចអ្នកណានេះក្តីសុខសាន្តវាកើតឡើងនៅពេលដែលអ្នកយល់ច្បាស់ត្រូវអត់បាទអញ្ចឹងហើយបានជាអីគេយើងឃើញនៅក្នុងខ26ព្រះអង្គមានទូលថាម៉េចបាទព្រះដ៏ជាជំនួយ
គឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំទ្រង់នឹងបង្រៀនអ្នកពីគ្រប់ទាំងអស់ក៏រំលឹកពីគ្រប់ទាំងសេចក្តីដែលខ្ញុំប្រាប់មកអ្នករាល់គ្នាដែរហើយខបាទបើសិនជានៅក្នុងចំពោះ14វិញបាទលោកអ្នកបងប្អូនមើលទៅក្នុងបាទចាំតិចខ្ញុំមកពាក្យកំព្រាសិនបាទនៅក្នុងខ18ខ្ញុំមិនទុកឲ្យអ្នករាល់គ្នានៅកំព្រាទេបងថាអញមិនបាទកំព្រា orphanage បាទគឺត្រូវការណាព្យាបាលពាក្យថាកំព្រាមានន័យថាយុវជននឹងនៅក្រោមអាយុ18ពីព្រោះកាលណាអាយុ18ទៅគេលែងហៅកំព្រាហើយហេតុអីពីព្រោះគាត់ជាបុគ្គលម្នាក់ដែលអាចរស់បានដោយមិនត្រូវការណាព្យាបាលទេអាមែនបាទកំព្រាភាគច្រើនគេសំដៅទៅលើបុគ្គលអនិច្ចជនដែលគាត់នៅត្រូវការឪពុកត្រូវការម្ដាយត្រូវការអាណាព្យាបាលត្រូវការអ្នកឃុំក្រងត្រូវការអ្នកចិញ្ចឹមត្រូវការអ្នកបង្រៀនត្រូវការអ្នកគូសវាសទិសដៅត្រូវការអ្នកនាំមុខអានឹងគេហៅកំព្រាតែដល់ពេលមនុស្សពេញវ័យមែតឈួរគេលែងហៅកំព្រាហើយពីព្រោះអ្នកនឹងចេះធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងលែងត្រូវការពឹងអ្នកដទៃហើយអាមែនបាទលោកអ្នកបងប្អូនដែលឃើញគេហៅគេដាក់មនុស្សអាយុបាទមជ្ឈមណ្ឌលបាទមនុស្សកំព្រា30ឆ្នាំដល់50ឆ្នាំដែលមានអត់ទេអាមែនបើកំមុំកំព្រាមានពីព្រោះគ្នាអត់តមានប្តីអានេះគេហៅកំមុំកំព្រាបានណាបរោះកំព្រាមានពីព្រោះអីគេប្រហែលជាមិនតរកប្រពន្ធបានឬក៏ប្រពន្ធលែងតរកប្រពន្ធថ្មីបានអានឹងនៅតែកំព្រាដែរពួកគាត់ត្រូវការគ្នាពីរនាក់អាមែនអញ្ចឹងយើងឃើញនៅកន្លែងនេះបងថាម៉េចខ្ញុំមិនទុកឲ្យអ្នកនៅកំព្រាទេអ្នកអត់មានខ្ញុំមែនតែអ្នកមិនឯកោទេអ្នកអត់មានខ្ញុំមែនតែខ្ញុំមិនបោះបង់អ្នកចោលទេអ្នកអត់មានខ្ញុំមែនតែអ្នកមិននៅម្នាក់ឯងទេបងចង់និយាយច្បាស់អាមែនបាទនឹកចាំពីអ្វីដែលខ្ញុំនិយាយមុននឹងឡើងវិញបងថាម៉េចបងថាអ្វីដែលតទៅមុខនេះបាត់ខ្ញុំមែនប៉ុន្តែវាអស្ចារ្យជាងមុនវាពិសេសជាងមុនវាធំជាងមុនវាប្រសើរជាងមុនព្រះធ្វើការកាន់អស្ចារ្យជាងមុនអាមែនបាទដោយលោកអ្នកបងប្អូននៅសម័យនេះចឹងបើលោកអ្នកបងប្អូនយល់ពី prophecy and time យល់ពីពេលវេលាយល់ពី time clock ទោះបីជាពិភពលោកវាច្បុកច្បល់យ៉ាងម៉េចក៏ដោយប៉ុន្តែខ្ញុំជាមនុស្សអស្ចារ្យហេតុអីព្រោះខ្ញុំរស់នៅក្នុងសម័យកាលចុងក្រោយ technology បច្ចេកវិទ្យាអ្វីដែលគេមិនអាចយល់ខ្ញុំអាចយល់បាទលើពីនេះទៅទៀតខ្ញុំរស់នៅថ្ងៃដែលព្រះជាម្ចាស់យើងមកអាមែនអញ្ចឹងយើងអស្ចារ្យជាងគេយើងអស្ចារ្យហើយបើនៅពេលដែលយើងគិតដល់កន្លែងហ្នឹងបាទយើងនឹងមានអំណរយើងមានក្តីសង្ឃឹមយើងមិនអាចទៅទប់ពិភពលោកនេះមិនឲ្យមានបញ្ហាទេហើយព្រះក៏មិនបានយាងមកដើម្បីទប់ពិភពលោកមិនឲ្យមានបញ្ហាដែរតែព្រះចង់បាទព្រះយាងមកដើម្បីទប់អ្នកជឿព្រះអង្គកុំឲ្យធ្លាក់ទៅក្នុងវិបត្តិប៉ុណ្ណឹងអាមែនបាទហើយបើពិភពលោកចង់អត់ជួបវិបត្តិជឿព្រះទៅអាមែនតមកទៀតបងថាម៉េចបាទលើពីនេះទៅទៀតបាទចំណុចទី6បាទបងថាម៉េចបាទខ្ញុំស្រឡាញ់អ្នកដូចជាព្រះបិតាស្រឡាញ់ខ្ញុំអាមែនបាទលោកអ្នកនៅពេលដែលយើងដឹងថាហើយព្រះអង្គអត់បានយកសេចក្តីស្រឡាញ់របស់អ្នកណាមកប្រៀបធៀបទេព្រះអង្គថាម៉េចដែលព្រះវរបិតាស្រឡាញ់ខ្ញុំជាយ៉ាងណាខ្ញុំស្រឡាញ់អ្នកជាយ៉ាងហ្នឹងឯងអាមែនអញ្ចឹងអ្នករស់នៅហុំព័ទ្ធទៅដោយក្តីស្រឡាញ់ក្តីស្រឡាញ់អ្នកណាក្តីស្រឡាញ់របស់ព្រះមិនក្តីស្រឡាញ់របស់មនុស្សមិនក្តីស្រឡាញ់ប្រែប្រួលមិនក្តីស្រឡាញ់បោកប្រាស់មិនក្តីស្រឡាញ់គេរត់ចោលទេតែក្តីស្រឡាញ់របស់ព្រះដ៏ជាព្រះបិតាអញ្ចឹងនៅពេលដែលអ្នកយល់ឃើញថាបាទហើយធម្មតាលោកអ្នកបងបាទក្តីស្រឡាញ់ដ៏ពិតមានបញ្ហារត់ចោលគ្នាទេអត់ទេបាទអញ្ចឹងនៅពេលដែលពិភពលោកមានបញ្ហាបើព្រះស្រឡាញ់យើងតែព្រះរត់ចោលយើងឯណាសិនេះជាបញ្ហាបាទអាមែនបាទនៅក្នុងខ21បងថាម៉េចអ្នកណាដែលមានបញ្ញត្តិខ្ញុំហើយកាន់តាមគឺអ្នកនោះហើយដែលស្រឡាញ់ខ្ញុំបាទអ្នកណាបាទឯអ្នកណាដែលស្រឡាញ់ខ្ញុំនោះក៏ជាទីស្រឡាញ់ព្រះបិតាដែរខ្ញុំនឹងស្រឡាញ់អ្នកនោះឃើញបងថាម៉េចខ្ញុំស្រឡាញ់បាទខ្ញុំស្រឡាញ់អ្នករាល់គ្នាអាមែនអញ្ចឹងបើយើងដឹងថាយើងនៅក្នុងក្តីស្រឡាញ់របស់ផងព្រះអង្គហុំព័ទ្ធដោយក្តីស្រឡាញ់ព្រះអង្គបីត្រដោយក្តីស្រឡាញ់ព្រះអង្គ
តើអ្នកណាឆក់យើងចេញពីផងបានអាមែននៅពេលដែលយើងដឹងយល់ជាក់ពីខាងវិញ្ញាណនឹងយើងនឹងមានការកំសាន្តចិត្តនេះចំណុចទី6ចំណុចទី7យ៉ាងម៉េចដែរចំណុចទី7ខ្ញុំនៅក្នុងអ្នក I am in you I am with you always ឲ្យបងសន្យាមួយទៀតបងថាសាច់ឈាមខ្ញុំទៅមែនបេសកកម្មខ្ញុំទៅមែនប៉ុន្តែទៅដូចនិយាយមិនទៅដូចទៅហេតុអីរូបកាយខ្ញុំបាត់មែនក៏ប៉ុន្តែវិញ្ញាណខ្ញុំនៅជាមួយអ្នកវត្តមានខ្ញុំនៅជាមួយអ្នកបាទខ្ញុំសន្តិដ្ឋនៅក្នុងអ្នកគ្រាន់តែពីមុនគេឃើញព្រះយេស៊ូវជាសាច់ឈាមឥឡូវគេអត់ឃើញក៏ប៉ុន្តែបើគេមានវិញ្ញាណភ្លឺស្វាងគេនឹងដឹងថាព្រះយេស៊ូវនៅមួយគេអាមែននេះគឺជាអ្វីដែលអីគេដែលព្រះគម្ពីរបាននិយាយនៅក្នុងខ20ថាម៉េចបាទនៅថ្ងៃនោះអ្នករាល់គ្នានឹងដឹងថាខ្ញុំនៅក្នុងព្រះបិតាអ្នករាល់គ្នានៅក្នុងខ្ញុំហើយខ្ញុំក៏នៅក្នុងអ្នករាល់គ្នាដែរហើយដែលព្រះនិយាយថាខ្ញុំនៅក្នុងអ្នករាល់គ្នាច្រើនណាស់បាទវិវរណៈចំពុក3ខ20ក៏ព្រះអង្គនិយាយនៅបាទម៉ាថាយចំពុក28ខ20ក៏ព្រះអង្គនិយាយថា I am with you always ត្រូវអត់បាទអញ្ចឹងនេះជាសេចក្តីពិតដែលមាននៅក្នុងព្រះគម្ពីរនេះ7យ៉ាងបាទហើយនៅពេលដែលប្រជារាស្ត្ររបស់ព្រះយល់ដឹងពីសេចក្តីពិតទាំង7យ៉ាងហ្នឹងបាទគេនឹងមានសន្តិភាពជាស្វ័យប្រវត្តិហើយសេចក្តីពិតទាំង7យ៉ាងហ្នឹងនយល់ពន្យល់បង្រៀនបង្ហាត់បង្ហាញបាទដោយអង្គព្រះយេស៊ូវគ្រីស្ទផ្ទាល់ហើយសេចក្តីពិតទាំង7យ៉ាងហ្នឹងហើយជាគ្រឹះហើយជាមូលដ្ឋានដែលនាំឲ្យយើងមានសុខសាន្តគឺជាក្តីសុខសាន្តរបស់ព្រះគ្រីស្ទហ្នឹងឯងអាមែនមិនព្រះអង្គនិយាយថាខ្ញុំឲ្យអ្នកសុខសាន្តនឹងអីស្អីជាផោះតាំងស្អីជា ingredient វាអត់មានតែថ្ងៃនេះខ្ញុំប្រាប់អ្នកទាំងអស់ទៅអត់បាទនេះជាការពិតសុខសាន្តមិនមែនគ្រាន់ជាពាក្យទេបាទសុខសាន្តវាមានរូបមន្តដែលធ្វើឲ្យយើងមានសុខសាន្តហើយរូបមន្តដែលធ្វើឲ្យសុខសាន្តគឺសារធាតុទាំង7ថ្ងៃទី1អីគេបាទព្រះនឹងត្រឡប់មកវិញសូមនិយាយជាមួយខ្ញុំព្រះនឹងត្រឡប់មកវិញព្រះនឹងត្រឡប់មកវិញទ្រង់ជាផ្លូវខ្ញុំនៅក្នុងទ្រង់ទ្រង់តែងឆ្លើយការអធិដ្ឋានរបស់ខ្ញុំទ្រង់ប្រទានព្រះវិញ្ញាណបរិសុទ្ធឲ្យនៅជាមួយខ្ញុំទ្រង់ស្រឡាញ់ខ្ញុំទ្រង់នៅក្នុងខ្ញុំបាទសូមឲ្យសេចក្តីសុខសាន្តមានដល់អ្នករាល់គ្នាសូមគ្រប់ជល